ស្អីគេយាយអាយុ85ឆ្នាំហើយនៅមិនទាន់មានសញ្ញាណាមួយថាគាត់នឹងឈឺស្លាប់នៅឡើយទេមិនចេះមើលយាយគេសោះអាយុត្រឹមតែ60 70គឺគេទៅអស់ហើយហើយគាត់ហ្នឹងមិនសមកម្មស្អីទៀតឆ្ងល់ដល់ហើយយីហើយនេះក៏ប្រមាថមនុស្សចាស់នាំតែបាបធ្វើស្អីអ្ហាមនុស្សស្បែកឡើងយាដល់ដីហើយមិនបាច់ខំហៅរល់ទេមិនយូរមិនឆាប់គង់តែទៅហើយតែខ្ញុំនេះវាហត់យកចិត្តមិនដឹងជាត្រូវសំដែងយកមកប្រមាណខែឆ្នាំទៀតទេទើបគាត់ទៅផុតនោះថ្ងៃមុនណាមានករណីមួយយាយរបស់នាងភ័ស្សដែលឈឺដល់ថ្ងៃចុងក្រោយដែលឡើងសង្ឃឹមថានៅរស់ទៅហើយនោះគេនិមន្តព្រះសង្ឃមកសូត្រផ្ដាច់កម្មកក់រងបន់សពគ្រប់ហើយហ្នឹងឯងស្រាប់តែគាត់មិនព្រមស្លាប់នៅរស់រៀនមានជីវិតដល់ឥឡូវនេះយ៉ាងប្រងើយអញមើលអេបើជាខ្ញុំវិញណាកូនចៅមុនលោកមកសូត្រផ្ដាច់ប៉ុណ្ណឹងហើយហើយមិនផុតទៀតនោះខ្ញុំខ្មាស់គេស្លាប់ហើយប្រកាសជាមិនហ៊ានចេញទៅក្រៅផ្ទះទេអើជួនកាលមនុស្សមានកម្មច្រើនគាត់ងាយផុតទេដូចយាយឯងហ្នឹងអញ្ចឹងគ្រាន់តែថាចិត្តទៅហ្នឹងវា3 4ដងទៅហើយតែឆ្ងល់ដែរហេតុអីបានជាឯងទៅយកចិត្តគាត់អីក៏ច្រើនម្ល៉េះបើគាត់គ្រាន់តែជាមនុស្សចាស់ម្នាក់តែប៉ុណ្ណោះហ្នឹងល្ងង់មែនឯងនេះឯងគិតថាខ្ញុំទៅយកចិត្តគាត់ធ្វើជាស្រឡាញ់គាត់ហ្នឹងដែរចាញ់ពីចិត្តមែនទេគឺដោយសារតែគាត់មានទ្រព្យមរតកដីគេដ៏ធំធេងកដាក្រុងដែលគាត់មិនដែលលក់ឬក៏បកលឲ្យកូនចៅណាមួយនោះទេនៅកដាក្រុងតែម្ដងណាហើយឥឡូវនេះដីនោះក៏ប្រងត្រូវប៉ាន់ខ្លាំងណាស់ដូច្នេះហើយតើកូនចៅនាំគ្នាទៅយកចិត្តយាយដើម្បីឲ្យคลายទៅជាសំណពចិត្តរបស់យាយទាំងខំថាយាយនឹងផ្ដិតមេដៃបកលដីនោះជាកម្មសិទ្ធិរបស់ចៅដែលមានសំណាងណាមួយហ្នឹងណាអើបាញ់អញ្ចឹងយកចិត្តយាយឲ្យច្រើនទៅពីព្រោះថាមើលឃើញទេឯងអាចនឹងคลายទៅជាចៅសំណពរបស់គាត់កថាបានដែរទោះបីជាទៅតែសំដែងធ្វើជាគោរពប្រណិប័តគាត់ក្នុងរយៈពេលខ្លីក៏ដោយមនុស្សចាស់ណាស់អ្នកណានៅក្បែរគាត់នៅតាហើមចុងក្រោយនោះអ្នកនោះប្រកាសជាខ្លាយជាសំណពចិត្តរបស់គាត់ជាមិនខានអើនិយាយអញ្ចឹងឯងមានដឹងហ៎ក្នុងឱកាសខួបគម្រប់14ឆ្នាំនៃក្រុមហ៊ុនមិត្តហ្វនណាយើងអាចនឹងរីករាយជាមួយអត្ថប្រយោជន៍ច្រើនជាងមុនទ្វេដងពីគម្រោង Data អស្ចារ្យចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី28ខែកុម្ភៈឆ្នាំ2023ហើយប្រម៉ូសិននេះផ្ដល់ជូនសម្រាប់ការភ្ជាប់លើកដំបូងនៃគម្រោងនីមួយៗតែប៉ុណ្ណោះលោកយាយជាទីស្រឡាញ់សំណប់ចិត្តក្នុងបេះដូងតែមួយគត់របស់ចៅអើយមើលចុះគួរឲ្យអាណិតអាសូរខ្លាំងណាស់ម៉ោងថ្មនឹងទៅហើយមិនទាន់ឃើញកូនចៅណាមកគោរពប្រណិប័តច្របាច់ដៃច្របាច់ជើងគក់ខ្នងចង្កេះឲ្យលោកយាយទាល់តែសោះមានតែខ្ញុំម្នាក់ប៉ុណ្ណោះថ្ងៃនេះជាប់រវល់ជាច្រើនប៉ុន្តែនៅតែឆ្លៀតពេលវេលាដ៏មានតម្លៃដើម្បីមកមើលថែរក្សាលោកយាយសង្ឃឹមថាលោកយាយប្រកាសជានឹងជាសះស្បើយឡើងវិញដើម្បីជាម្លប់ដ៏ត្រចះត្រចង់របស់ចៅម្នាក់នេះអរគុណហើយចៅសំឡាញ់តែចៅបានជូនពរយាយបើដូច្នេះយើងនឹងបន្តរស់នៅតទៅទៀត20ឆ្នាំទៀតដើម្បីចៅណាណែក៏ប៉ុន្តែប្រសិនបើរស់នៅយូរពេកគឺគេហៅថាមានកម្មយូរណាលោកយាយសំណប់ចិត្តរបស់ចៅលោកយាយបានរស់នៅក្នុងជីវិតដ៏មានន័យក្នុងជន្មាយុយ៉ាងយូរអង្វែងទៅហើយប្រសិនបើលោកយាយសម្រាកក៏ជាក្រិតក្រមធម្មជាតិដែរតែចៅចង់ប្រាប់ថាចៅស្រឡាញ់លោកយាយខ្លាំងណាស់
តែអាចថាមលោកយាយមកសើចបានអត់អូយយាយក៏ដូចគ្នាដែរចៅសំឡាញ់ហើយកាលពីក្មេងយាយធ្លាប់ថើបចៅបានតែម្ដងគត់តាំងពីនឹងមកណាឪពុកម្ដាយចៅមិនដែលនាំចៅមកលេងនឹងយាយសោះឥឡូវនេះប្រហែលជាដល់តាហើមចុងក្រោយរបស់យាយយាយថើបចៅមួយទៀតមកមើលអញ្ចឹងអេអូណែលោកយាយហត់ហើយសម្រាកសិនចុះណានោះអេដូចជាមាននរណាមកហ្នឹងប្រហែលជាមានអ្នកមកយកមត់យកមត់ទៀតហើយលោកយាយចាំខ្ញុំមកតើមើលខាងមុខបន្តិចសិនយ៉ាងម៉េចហើយកូនចូលគៀកកឹតជិតលោកយាយយកចិត្តបានច្រើនទេមានអីនិយាយផ្អែមជាមួយយាយទៅតាមការសម្ដែងដូចដែលម៉ាក់បានប្រាប់ទៅហើយក៏ប៉ុន្តែគួរឲ្យធុញខ្លាំងណាស់មនុស្សចាស់នេះចូលចិត្តនិយាយតែពាក្យផ្អែមល្ហែមថ្នាក់ថ្នមដូចជាទៅរក់អញ្ចឹងហេះគួរឲ្យធុញមិនដឹងកាលបានគាត់ផុតទៅទេសួរប៉ែតប៉ែតថាដល់ជំនមីយុត្រូវរកគៀពៀតជរាហើយក៏ប៉ុន្តែដូចជាគ្មានតម្រុយណាដែលគាត់នឹងដាច់ខ្យល់តទៅសោះអូយធុញខ្លាំងណាស់លោកឯងតើខ្ញុំមកត្រូវសម្ដែងបែបនេះប្រហែលថ្ងៃទៀតទៅម៉ែអេកុំមាត់អីកូនដូចយើងដឹងស្រាប់ហើយថាយេស៊ូណាគាត់មិនដែលមានកូនចៅណាមួយមកទំនុកបំរុងបីបាច់ថែរក្សាគាត់នោះទេកាលពីមុនគាត់ធ្លាក់ខ្លួនជរានេះហ៎ដូច្នេះហើយពេលនេះជាឱកាសរបស់យើងហើយកូនដឹងទេដីដ៏ធំល្វឹងល្វើយនៅកណ្ដាលក្រុងរបស់គាត់នោះហ៎បើលក់ទៅមិនតិចលានដុល្លារទេណាកូនទ្រាំសំដែងតិចទៅដើម្បីលុយដើម្បីអនាគតដេកចាយទៅថ្ងៃអនាគតទៅប្រសិនបើយេស៊ូនគាត់ទុនចិត្តប្រគល់ដីនោះឲ្យមកកូនពិតមែននោះហ៎យើងប្រកាសជារស់បានសុខស្រួលដោយឥតមានប្រឹងប្រែងស្អីតទៅទៀតនោះទេដូច្នេះហើយសម្ដែងបន្តិចទៀតទៅណាកូនសម្លាញ់ចិត្តម្ដាយម្ដាយជឿថាកូនអាចធ្វើបានហ្នឹងហើយខ្ញុំយល់ហើយក៏ប៉ុន្តែធុញទ្រាន់នឹងជឿក្បាលខ្លាំងណាស់ឥឡូវនេះសុំចេញទៅក្រៅបន្តិចសិនដើម្បីរំហើយខួរក្បាលបន្តិចព្រោះធ្វើអីម្ដាយចេញពីចិត្តនោះទេវាជារឿងធ្វើឲ្យធុញទ្រាន់ខ្លាំងណាស់ណាម៉ែធ្លាប់តែយកចិត្តប្រុសស្នេហ៍ចេញពីបេះដូងតែមកយកចិត្តមនុស្សចាស់រូបរាងជ្រីវជ្រួញនឹងគួរឲ្យស្អប់ខ្ពើមបែបនេះណាខ្ញុំធ្វើវាទៅមិនបានស្មូតល្អទេណែអ្នកអើយមកអើតក្បាលរកស្អីហ្នឹងបើតាមខ្ញុំដឹងណាអ្នកនេះលឺយាយសួនកំពុងតែធ្លាក់ខ្លួនឈឺភ្លាមក៏រុលក្បាលមកទាំងពូចទាំងម្បោតែម្ដងហើយគួរឲ្យស្អប់ខ្លាំងណាស់ចេញមកចង់បានទ្រព្យរបស់ឲ្យច្បាស់ចែហើយនេះអូហើយចុះអ្នកវិញធ្លាប់មកថែធួនយាយសួនប្រហែលឆ្នាំហើយដែរទើបតែមកម្សិលមិញដូចតែគ្នាទេប៉ុន្តែខ្ញុំបានទិញទឹកអំពៅហើយនឹងទឹកសដែកផ្លូវមន់បុកលហុងមីឆានំបចុកឲ្យគាត់ពិសាគ្រាន់តែថាគាត់បរិភោគមិនចូលទៅខ្ញុំនេះពិចេសទៅហូបជំនួសគាត់ទៅកុំឲ្យគាត់អន់ចិត្តហាច្រេញខ្លាំងណាស់ណែនិយាយអស់គេអស់ខ្មាស់ទៅចុះព្រោះមិនដែលឆេះខ្មាស់ស្រាប់ទៅហើយនោះអ្នកនឹងខ្ញុំនេះសតតែមកគឺដើម្បីយកមកយកចិត្តយាយសួនដោយសម្លឹងឃើញដីគេមរតកយាយសួនដូចតែគ្នាទេមកធ្វើឯងហួងហែងស្អីណែអ្នកឥឡូវជ្រុលជាយើងមកមើលបានមុនពួកចៅចៅដតីទៀតទៅហើយនោះហ៎និយាយគ្នាចេះតែម្ដងទៅយើងចូលដៃគ្នាយកចិត្តយាយសួនហើយបើអ្នកណាមានសំណាងឲ្យយាយសួនផ្ទេរមរតកដីដ៏ធំនោះឲ្យនោះយើងត្រូវពុះចែកគ្នាម្នាក់ពាក់កណ្ដាលមិនដែរស្អីគេអាងស្អីហ្នឹងបានមកចង់បានម្នាក់ពាក់កណ្ដាលហ
ដីនោះយាយសួនប្រកាសជាឲ្យមកកូនខ្ញុំទាំងអស់គ្មានចំណែកអ្នកឯងទេព្រោះអ្នកឯងត្រឹមតែជាកូនប្រសាប្អូនឯខ្ញុំនេះជាកូនប្រសាច្បងកូនខ្ញុំត្រូវតែបានទាំងអស់សំបីស្លឹកក្រៃមកគុំក៏មិនឲ្យអ្នកឯងផងប្រាប់ហើយទៅអើល្អណាស់តើចាំមើលជាក់ស្ដែងទៅថាតើយាយសួនណានឹងឲ្យអ្នកណាខ្ញុំសាច់ឈាមខ្មៅរូបរាងសមជាអ្នកក្រគួរឲ្យអាណិតយាយសួនប្រកាសជាតន់ចិត្តអាណិតខ្ញុំឯអ្នកឯងណាសាច់ឈាមដូចខ្វះជាតិកាហ្វេហើយមានទ្រព្យមានរបស់មានគ្រឿងអលង្ការពាក់ឲ្យពេញខ្លួនចាំមើលតើយាយសួននឹងមើលឃើញដែរអត់អូយអ្នកម្ដាយក្មេកហើយកូនប្រសាស្រីមកដល់ហើយម៉ាក់ក្មេកកូនណាបារម្ភពីម៉ាក់ឡើងអាលួយថ្លើមប្រមាត់អស់ទៅហើយដីក៏មិនលក់បក់នឹងក៏មិនលះហើយទេព្រោះតែចិត្តនេះបារម្ភពីម៉ែខ្លាំងពេកកូនមកយឺតនេះព្រោះតែជាប់រវល់បន់ស្រន់ខ្មោចព្រាយបិសាចអរិយអ្នកតាម្ចាស់ទឹកម្ចាស់ដីព្រៃម្ចាស់ផ្ទះអស់អស់ខ្ទេចអស់ហើយដើម្បីធ្វើឲ្យម៉ែនេះបានធូរស្បើយឡើងវិញទោះកាត់អាយុខ្ញុំជួហាក៏ខ្ញុំព្រមដែរមិនបាច់ទេខ្ញុំដល់អាយុដែលត្រូវទៅហើយខ្ញុំមិនចង់រស់យូរទៀតនោះទេណាកូនប្រសាស្រីចាចាម៉ែសម្រាកទៅកំនៅយូរពេកតែណែម៉ែអើយដូចម៉ែដឹងស្រាប់ទៅហើយថាខ្ញុំនេះអូមើលចុះរូបរាងឯខ្មៅព្រាកក្រក៏ក្រអញ្ចឹងមុនពេលដែលម៉ែផុតទៅណាខ្ញុំសូមរៀបចំឯកសារផ្ទេរដីកដាក្រុងដែលម៉ែរក្សាតាំងពីដូនតាមកនោះរងចាំតែផ្ដិតមេដៃផ្ទេរប្លង់ប៉ុណ្ណោះអញ្ចឹងម៉ែជួយផ្ដិតមេដៃមួយមកណាណៃមិញក្បាលខ្មៅដូចជាជ្រុលពេកឲ្យទៅដឹងខ្ញុំម៉ែជាចៅស្រីដ៏ស្អាតជាងគេរបស់គាត់ស័ក្តិសមបំផុតសម្រាប់ទទួលមរតកដីគេនោះទុកដីសោយសុខទៅថ្ងៃក្រោយកុំអាងតែមិញឯងខ្មៅជាងគេយកស្បែកខ្មៅជាសក្តីអាណិតអសរឲ្យសោះលោកយាយនឹងឲ្យដីនោះមកខ្ញុំជឿជាក់ជ្រុលពេកចៃនាងសំតោផងនាងខ្ញុំអានេះទេដែលជាចៅស្រីសំណប់ចិត្តរបស់លោកយាយថ្មីត្បិតតែតាំងពីកើតមកខ្ញុំអត់ដែរមកជួបសំពះសួរសុខទុក្ខយាយម្ដងណាពិតមែនតែរាល់យប់ខ្ញុំតែងតែបន់ព្រះសំពះទេវតាឲ្យលោកយាយឆាប់ទៅជានិច្ចអូយច្រឡំគឺឲ្យលោកយាយមានកម្លាំងសុខភាពមាំមួនជានិច្ចស្អីនាងមកពីតំបន់ណាក្រែងមានការងារធ្វើឲ្យតាមករដីគេស្អីទៀតខ្ញុំនេះតែគួរឲ្យអាណិតណាមួយថ្ងៃមួយថ្ងៃមានតែចាយតែគ្មានចំណូលគ្មានការងារធ្វើបើយាយសួនគាត់ជាមនុស្សចាស់ចេះគិតចេះអាណិតណាគាត់ប្រកាសជាឲ្យដីនោះមកខ្ញុំដីនោះត្រូវតែជារបស់ខ្ញុំជារបស់ខ្ញុំទេកុំមកចេះយាយក្បាលខ្មៅដីនោះជារបស់កូនខ្ញុំអីយាយឯងអើស្អីដីនោះត្រូវតែជារបស់ខ្ញុំរបស់ខ្ញុំរបស់ខ្ញុំឯងរបស់ខ្ញុំទេរបស់ខ្ញុំទេរបស់ខ្ញុំរបស់ខ្ញុំទេជារបស់ខ្ញុំសាច់ញាតិលោកយាយសួនទាំងអស់សូមស្ងាត់លោកយាយសួនបានទទួលមរណភាពហើយម្បាញ់មិញនេះសូមចូលរួមរំលែកទុកផងអេស្អីគេមិនទាន់បានផ្ទេរមរតកផងនេះដាច់ខ្យល់បានយ៉ាងម៉េចអ្ហាធ្វើនេះមិនសមតតែសោះដឹងទេថាដើម្បីយកចិត្តគាត់ណាខ្ញុំនេះវាហត់នឿយប្រពន្ធណាប្រហែលថ្ងៃមកនេះអូយនៅតែថែគាត់នឹងឆាប់ឲ្យគាត់រស់ឡើងវិញសិនមកដើម្បីសួរឲ្យច្បាស់ណាអូភ្លេចជម្រាបកាលពីម្សិលមិញនេះពេលដែលលោកយាយនៅតែម្នាក់ឯង
លោកយាយបានពឹងខ្ញុំឲ្យជួយសរសេរសម្បុតមួយជូនអ្នកដែលមកមើលលោកយាយជាលើកចុងក្រោយហើយមានទាំងសំឡេងស្ដាប់ផងដែរចាំខ្ញុំនឹងចាក់ឲ្យអ្នកទាំងអស់គ្នាស្ដាប់ណាជូនចំពោះកូនចៅទាំងអស់ដែលមកមើលខ្ញុំនៅដង្ហើមចុងក្រោយខ្ញុំជាមនុស្សចាស់ខ្ញុំអានចិត្តក្មេងៗទាំងអស់ដឹងថាអ្នកណាធ្វើចេញពីចិត្តពិតអ្នកណាធ្វើដើម្បីតែរំពឹងលទ្ធផលខ្ញុំដឹងថាអ្វីដែលអ្នកទាំងអស់គ្នាកំពុងតែរង់ចាំយ៉ាងអន្ទះសានោះគឺការផ្ទេរមរតកនិងការទទួលមរណភាពរបស់ខ្ញុំខ្ញុំបានធ្វើរួចរាល់អស់ហើយតែខ្ញុំខ្លាចក្រែងតែការផ្ទេរមរតកឲ្យកូនប្រសាឬក៏ចៅណាមួយនាំតែបង្កដល់ភាពល្អកកដល់គ្នាដែលនាំឲ្យខ្ញុំនេះជាដើមហេតុនៃចំនួននោះដូច្នេះខ្ញុំបានសម្រេចបកលដីមរតកកណ្ដាលក្រុងនោះឲ្យទៅអង្គការថែទាំចាស់ចរាមួយដើម្បីឲ្យចាស់ចរាដតីទៀតដែលកំព្រាឯកការមានឱកាសទទួលការថែទាំនៅដង្ហើមចុងក្រោយរបស់គាត់ហើយបានផ្ដិតមេដៃទេកម្មសិទ្ធិទៅអង្គការនោះរួចរាល់អស់ហើយការសម្រេចចិត្តនេះខ្ញុំធ្វើទៅយ៉ាងល្អបំផុតហើយនឹងមិនធ្វើឲ្យកូនចៅណាមួយអន់ចិត្តទេស្មើគ្នាល្អណាស់គឺអត់ទាំងអស់គ្នានឹងខ្ញុំលែងមានជំពាក់វៈវិនអីនឹងអ្នកទាំងអស់គ្នាទៀតហើយដូច្នេះខ្ញុំសូមសម្រាកក្នុងឋានសុខសាន្តពីពេលនេះតទៅជួយផងស្អីគេបរិច្ចាគបាត់ហើយអើយឈឺបេះដូងអើយជួយអូទេជួយផងកាំងបេះដូងអើយមិនប៉ិតទេយាយសួតសម្រាប់ខ្ញុំទាំងរស់ហើយមានអារម្មណ៍ថាចាប់កូនឈាមអើយជួយគក់ជួយគក់ផងជួយគក់មកកុំឆ្លោះតោះតែងដណ្ដើមទ្របគេមិនមែនទ្របខ្លួនទេកុំស្រវាឱប